ចា៎អ្នកញ្ញាគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាឡើងក្មេងទៅក្មេងទៅសម្រាប់ពេជ្រសូលីកាកាន់តែស្អាតលក្ខណៈកូនកាន់តែធំចា៎ប៉ុន្តែពេជ្រសូលីកាគឺជាតារាសម្ដែងនិងតារាចម្រៀងម្នាក់ដែលមានឈ្មោះបោះសម្លេងចា៎ម្នាក់នៅក្នុងប្រទេសកម្ពុជា ជាដែលត្រូវបានហ្វេនជាច្រើនអ្នកគ្រប់គ្រងស្រឡាញ់អស់រយៈពេលជាច្រើនឆ្នាំមកហើយចារហូតមកដល់ចាបច្ចុប្បន្ននេះផងដែរចាជាងនេះទៅទៀតតារាស្រីរូបនេះមិនត្រឹមតែមានទេពកោសលសិល្បៈអាចច្រៀងរួមសម្ដែងបាននោះទេក្រៅពីនោះចានាងក៏មានរូបសម្បត្តិស្អាតស្រាប់ដែលជាអំណោយផលមកពីធម្មជាតិផងដែរ ចានៅនេះធ្វើឲ្យកេរឈ្មោះតារាមួយឌួងនេះចានៅតែខ្ពស់ត្រដែតចាមិនខុសពីប៉ុន្មានឆ្នាំមុនឡើយចាមិនតែប៉ុណ្ណោះបើនិយាយពីសម្រស់តារាចម្រៀងនិងសម្ដែងពេជ្រសូលីកាកាន់តែស្អាតទ្វេដងចានៅពេលដែលចាអ្នកម៉ាក់សម័យថ្មីរូបនេះបានបង្ហាញរូបភាពចាថ្មីស្រឡាំងក្នុងឈុតចាភ្លឺភ្លេចចែងចាំង ចាកាន់តែរំលឹកសម្រស់ចានាងមើលទៅកាន់តែក្មេងជាងវ័យចាស្អាតទៅស្អាតទៅលក្ខណៈដែលកូនប្រុសរបស់នាងកាន់តែធំកាន់តែសង្ហាផងនោះចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅ Channel របស់នាងខ្ញុំកុំភ្លេច ជួយ Subscribe រូបគណ្ដឹងឡើងនឹងសារម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា